បាទឥឡូវបន្តពីជួសជុលហើយយើងឃើញថាសលេងវាត្រឡប់មកដូចដើមវិញហើយបាទបាទបុកមកលំភ្លឹបភ្លឹបភ្លឹបអេមរបស់គេបាទ JBL Eon 1 Compact ដែលយើងបានបង្ហោះវីដេអូចូល TikTok ថ្ងៃមុនហ្នឹងណាដែលមានបញ្ហាសលេងបើកមកលន់ឆោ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 ហ្នឹងឥឡូវគឺយើងដោះរៀបចំធ្វើការជួសជុលហើយអានេះគឺយើងដោះមកយើងតេសម្ដងទៀតបាទសលេងវាគឺនៅដដែលឆោឆោបាទបើកកាន់តែយូរកាន់តែបាត់សលេងឬតែខ្យល់ឥឡូវយើងទៅតេសទាំងអស់គ្នាបាទអញ្ចឹងសម្លេងរបស់វាគឺមានលក្ខណៈបែបហ្នឹងបើកមកលឺតែខ្យល់មានភ្លេងលីឡំខ្លះប៉ុន្តែភ្លេងហ្នឹងនៅពេលដែលយើងបើកយូរយូរទៅគឺបាត់ហើយបាទបាត់លឺតែខ្យល់សុទ្ធតែម្ដងឥឡូវហ្នឹងគឺយើងរៀបចំដើម្បីធ្វើការជួសជុលហើយខ្ញុំយើងតេសម្ដងទៀតបាទឥឡូវ JBL Eon 1 Compact នេះគឺយើងបានធ្វើការជួសជុលរួចរាល់ហើយហើយចូលដល់ដំណាក់កាលដែលយើងតេសបន្ទាប់ពីយើងធ្វើការជួសជុលរួចអញ្ចឹងចាំមើលយើងតាមដានស្ដាប់សម្លេងទាំងអស់គ្នាថាតើវាត្រឡប់មកដូចដើមវិញឬនៅអូខេ Let's go បាទឥឡូវបន្ទាប់ពីជួសជុលហើយយើងឃើញថាសលេងវាត្រឡប់មកដូចដើមវិញហើយបាទបាទបុកមកលំភ្លឹបភ្លឹបភ្លឹបអេមរបស់គេបាទអញ្ចឹងចាំមើលយើងតេសបន្តទៀតហើយបន្តមកយើងនឹងចាប់រៀបចំចូលវិញ